ជំរាបសួរនិងសួស្តីអ្នកទាំងអស់គ្នាទាំងនេះគឺជាផ្កាតំណាងជាតិរបស់ប្រទេសនីមួយៗនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ទី1ផ្ការំដួលជាផ្កាតំណាងជាតិកម្ពុជាទី2ផ្ការាជព្រឹក្សជាផ្ការំដួលជាតិថៃទី3ផ្ការំយោលជាផ្ការំដួលជាតិម៉ាឡេស៊ីទី4ផ្កាម្លិះសំប៉ាគីតាជាផ្ការំដួលជាតិហ្វីលីពីនទី5ផ្កាអ័រគីដេជាផ្កាតំណាងជាតិសង្ហបុរីទី6ផ្កាអ័រគីដេរាត្រីជាផ្កាតំណាងជាតិឥណ្ឌូនេស៊ីទី7ផ្កាស៊ីមពណ៌ជាផ្កាតំណាងជាតិប្រ៊ុយណេទី8ផ្កាឈូកជាផ្កាតំណាងជាតិវៀតណាមទី9ផ្កាចំបៃជាផ្កាតំណាងជាតិឡាវទី10ផ្កាផាឌុកជាផ្កាតំណាងជាតិមីយ៉ាន់ម៉ានិងទី11ផ្ការំយោលជាផ្កាតំណាងជាតិទីម័រខាងកើត Lover.